នឹងអ្នកត្រត្រង់សិលអញ្ចឹងជាអ្នកប្រាថ្នាតិចហើយមនុស្សយើងតើកាលណាចេះព្រមនៅអ្វីដែលខ្លួនកំពុងមានហើយសុខហ៎ញោមបងរាល់ថ្ងៃយើងរស់នៅអត់សុខមកពីអត់តន់ចេះទទួលព្រមនៅអ្វីដែលយើងមានមែនទេអាត្មាឃើញមហាសេដ្ឋីគាត់មានលុយ10សែនលានដុល្លារច្រើនណាស់ញោមដឹងអាខ្ទង់លេខ10ប៉ុណ្ដឹងតែ10កោតឬ10លានដឹងអាតួលេខ10ខាងដើមដល់តែគាត់បាត់ត្រឹមតែ1សែនលានដុល្លារទេគាត់សុកចិត្តគាត់រកស៊ីខាត1សែនលានដុល្លារគាត់សុកចិត្តចងកសម្រាប់ខ្លួនហើយទ្រព្យរបស់គាត់នៅ9សែនលានដុល្លារទៀតមិនក៏មិនចេះប្រើប្រាស់ទ្រព្យដែលនៅមានណាហ្នឹងដោយសារអីដោយសារយើងអត់ចេះទទួលព្រមនៅអ្វីដែលយើងមានអាបានប៉ុណ្ណឹងហើយនៅចង់បានលើសពីហ្នឹងតទៅទៀតហើយពុទ្ធជនយើងរាល់ថ្ងៃអញ្ចឹងបងដែលនៅអត់សុខចេះតែឆ្លុះតបតែងខ្វែងកំណត់កាប់ចាក់ឈ្នាននេះដដើមគ្នាក្តៅក្រហាយព្រឹកល្ងាចហ្នឹងដោយសារយើងហ្នឹងវាចេះតែចង់បានរហូតគ្មានទីបញ្ចប់មែនទេកាលពីបែកពីអាកតមកយាយយាយមកអាត្មាថាហ្មងពីអ្នកតាអឺឲ្យវាយើងឲ្យតែបានកស្រកឆ្នាំងគ្រប់ទៅបានហើយកុំដូចវ៉អីច្រើនពេកសុកហើយឲ្យតែឯងស្រឡាញ់ខ្ញុំខ្ញុំស្រឡាញ់ឯងឲ្យតែស្មោះត្រង់នៅគ្នាទៅឲ្យតែបានកស្រកឆ្នាំងគ្រប់មែនទេយាយអឺយើងថាអញ្ចឹងបងណាដល់ដល់ក្រោយមកអង្គហ្នឹងវាបានស្រកឆ្នាំងគ្រប់ហើយឃើញគេធ្វើផ្ទះស្លឹកអីថ្មីថ្មីយីឲ្យវាយើងនៅអាផ្ទះចាស់ហ្នឹងដូចលិចលើលិចក្រោមបើបានប្រកស្លឹកថ្មីដូចគេដូចរៀងក្រាន់ជាងអាចាស់ហ្នឹងបន្តិចទៅដល់បានប្រកអាស្លឹកថ្មីហ្នឹងហើយគេចេញផ្ទះប៉ាំងអាស័យឲ្យវានៅអាផ្ទះស្លឹកហ្នឹងដូចត្រូវភ្លៀងមកពុកអុយប្របានណាអ្វីបើបានប៉ាំងអាស័យដូចគេក្រាន់ជាងអាស្លឹកហ្នឹងបន្តិចបងដល់បានអាប៉ាំងអាស័យគេចេញផ្ទះក្បឿងយីឲ្យវានៅអាប៉ាំងអាស័យក្តៅក្តៅពេកតិចតិចពេកបើបានផ្ទះក្បឿងដូចក្រាន់ជាងអាប៉ាំងអាស័យមែនទេអឺដល់គេចេញផ្ទះក្បឿងមកហើយស្រាប់ប្រក្រោយមកគេចេញផ្ទះថ្មធំតនំខ្ពស់ចេះយីឲ្យវានៅអាផ្ទះឈើនោះដូចកដោកាត់កដៀកាត់បើបានផ្ទះថ្មដូចគេដូចគ្រាន់ជាអាឈើហើយបានអាថ្មឲ្យគ្រប់នៅយេហាអត់គ្រប់ទេគ្មានទីបញ្ចប់អានឹងយើងនៅតែរកសេចក្តីសុខផ្លូវចិត្តរបស់យើងអត់មានពីដើមឡើយយាយថាឲ្យវាខ្ញុំបើបានកង់មួយគ្រាន់ធាក់ដុកបន្លែទៅផ្សារម្លេះសំលុកតាន់គេឯងហើយបើដើររាល់ថ្ងៃនេះបាក់ញើសហូរញើសរមដល់ផ្សារគេចង់លែងចង់ទិញអស់ដល់ទិញអាកង់តួប្រុសបានហើយស្រាប់ក្រោយក្រោយមកគេចេញម៉ូតូអាសាន់យ៉ាំហ៊ីឲ្យវាធាក់កង់នោះដូចបាក់ញើសហូរញើសបើបានអាសាន់យ៉ាំដូចមិនសក់ធាក់អស់ញើសអស់លោអស់កម្លាំងដល់បានអាសាន់យ៉ាំហើយគេចេញអាសារ៉ូយីឲ្យវាជិះអាសាន់យ៉ាំយើងដូចអត់ទៅមុខចេញតែផ្សែងខ្មៅបើបានអាសារ៉ូដូចល្អជាអាសាន់យ៉ាំឃើញទេហើយបានអាសារ៉ូឲ្យគ្រប់នៅញោមអត់គ្រប់ទេអានឹងយើងបើអត់ចេះទទួលព្រមហើយបើនៅតែអត់គ្រប់ទេសិលយើងល្អបរិសុទ្ធឬសៅមកសៅមកកិលេសនឹងហើយជាតួនៃតណ្ហាតណ្ហាគឺសេចក្តីប្រាថ្នានឹងហើយវាជាតួនៃកិលេសវាបដិបៈគ្នាណាហើយអាកិលេសនឹងហើយជាតួនៃអកុសលណាណាអកុសលនឹងហើយជាគ្រឿងសៅមងចិត្តនាំសត្វនឹងឲ្យធ្លាក់ចុះក្នុងអបាយភូមិ4នរកប្រែតអវជ័យតិរិឆានអសុរកាយអញ្ចឹងកាលណាយើងមានកិលេសនាំឲ្យយើងសៅមងចិត្តអាសៅមងចិត្តនឹងហើយជាអកុ